ទស្សនកិច្ចជនជាទីក្រុងឥឡូវយើងផ្ដើមព័ត៌មានជាតិជាដំបូងនៅក្នុងកម្មវិធីតាមម្ដងនៅថ្ងៃនេះសម្រាប់អគ្គមហាពុទ្ធាចក្រីហេងសំរិនប្រធានរដ្ឋសភាដែលព្រះរាជាណាចក្រកម្ពុជាបានផ្ដល់ព្រះវិហារថ្មីដល់វត្តបន្ទុំព្រឹកហៅវត្តពពែលស្ថិតនៅក្នុងឃុំពពែលស្រុកពញាក្រៃខេត្តត្បូងឃ្មុំបាទ ព្រះវិហារចាស់ទ្រុតទ្រោមនៅក្នុងវត្តបន្ទុំព្រឹកហៅវត្តពពែលស្ថិតនៅក្នុងភូមិពពែលឃុំពពែលស្រុកពញាក្រៃខេត្តត្បូងឃ្មុំត្រូវបានវាយចោលនិងជំនួសមកវិញជាព្រះវិហារថ្មីក្រោមការផ្ដួចផ្ដើមសាងសង់ដោយសម្ដេចអគ្គមហាពុញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភានិងសម្ដេចធម្មវិសុទ្ធវង្សាសៅទីហេងសំរិនអាយ្យដំវងសូតរដ្ឋមន្ត្រីក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានិងលោកជំទាវ អាយ្យដំកៅពិសិដ្ឋអ្នកតំណាងរាស្ត្រខេត្តត្បូងឃ្មុំនិងលោកជំទាវដោយមានការចូលរួមពីអាយ្យដំលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាជាពុទ្ធបរិស័ទចិត្តឆ្ងាយការដ្ឋានសាងសង់ព្រះវិហារថ្មីវត្តបន្ទុំព្រឹកហៅវត្តពពែនេះត្រូវបានធ្វើពិធីក្រុងពេលីបញ្ចុះបឋមសិលាបើកការដ្ឋានសាងសង់ជាផ្លូវការនាព្រឹកថ្ងៃទី21ខែកក្កដាឆ្នាំ2022ទៅតាមទំនៀមទម្លាប់ក្រមការអញ្ជើញចូលរួមពីអាយ្យដំវងសូតនិងលោកជំទាវ នឹងអាយ្យដំកៅពិសិដ្ឋនិងលោកជំទាវជាតំណាងដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាពុញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភានិងសម្ដេចធម្មវិសុទ្ធវង្សាសៅទីហេងសំរិនព្រះវិហារថ្មីនេះគ្រោងនឹងបញ្ចប់ការសាងសង់ក្នុងរយៈពេលមិនដល់មួយឆ្នាំផងពោលគឺឲ្យរួចរាល់នៅមុនថ្ងៃបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នាថ្ងៃទី23ខែកក្កដាឆ្នាំ2022ដោយនឹងចំណាយបច្ច័យប្រមាណ1000លានរៀល នៅក្នុងឱកាសនោះអាយ្យដំរដ្ឋមន្ត្រីវង្សសូតបានគូបញ្ជាក់ថាព្រះវិហារចាស់មានសភាពទ្រុឌទ្រោមណាស់ទៅហើយអាចបាក់ធ្លាក់ត្រង់កន្លែងណាមួយបង្កការគ្រោះថ្នាក់ដល់មនុស្សម្យ៉ាងវិញទៀតតាមពិនិត្យជាក់ស្ដែងគឺមិនអាចប្រើប្រាស់បានទៀតទេទើបសម្រេចវិលចោលធ្វើថ្មីថ្មីបើមានអ្នកខ្លះរិះគន់ថាយើងមិនរក្សាវិហារចាស់ទុកជាវត្ថុបុរាណក៏ដោយចុះគឺត្រូវតែវិលចាស់ចោល ធ្វើថ្មីជំនួសតាមការចាំបាច់ជាស្ដែងយើងមិនអាចធ្វើទៅតាមអ្នករិះគន់បានឡើយអាយ្យដំវង្សសូតបានបន្តថាព្រះវិហារគឺជាសមិទ្ធផលធំណាស់សម្រាប់វិស័យព្រះពុទ្ធសាសនាវត្តមិនអាចអត់វិហារបានទេអញ្ចឹងហើយទើបបានជាពុទ្ធបរិស័ទគ្រប់ចំនួនរវែងរមែងខ្នះខ្នែងរួបរួមកម្លាំងសាមគ្គីគ្នាក្នុងការប្រមូលបច្ច័យកសាងព្រះវិហារនៅតាមទីអារាមវត្តនៅទូទាំងប្រទេស ដោយការកសាងព្រះវិហារពីចំនួនមួយពីចំនួនមុនត្រូវចំណាយពេលជាច្រើនឆ្នាំវត្តខ្លះអស់ចៅអតិកាបីបួនអង្គក៏មានតែសម័យឥឡូវមិនដូច្នេះទៀតទេគឺយើងអាចមានលទ្ធភាពកសាងបានលឿនអាស្រ័យដោយប្រទេសជាតិរបស់យើងមានសុខសន្តិភាពមានការអភិវឌ្ឍស្ថានភាពជីវភាពគ្រួសារពលរដ្ឋមួយចំនួនធំធូរធារដែលអាចឲ្យការប្រមូលបច្ច័យសម្រាប់ការកសាងព្រះវិហារ នឹងសមិទ្ធផលនានាក្នុងវត្តប្រព្រឹត្តទៅបានលឿននិងឆាប់រហ័សបាទ